الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين هاتين بين قوم مسلمين كن له حرمة كبر جهة سالبي بقل قل نك من سياتوبي عذاب تطرم كبر كي هومت بق نيو تنبي قل قل بناتان تنبي មាត់ប៉ាអាសាបកងកងងាក់ណាទីងោអាកាងកងយ៉ោអាសាបតត្រាំគូបូរណនមលិងកាន់មនុស្សាតានជិនមិនរ៉ាសូលឡោះសលឡោះអាឡៃហ៊ូវ៉ាសាឡាំប៉លូលកោណប៉ាអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាប៉ាអតាមងអាសាបគូបូរតានអាសាបមងណារកអាសាបណារកាជាហានមហាឌីសمن أم المؤمنين عائشة رضي الله عنها كده هولا دخلت علي عجوزان من عجوز يهود المدينة فقالتا لي إن أهل القبور يعذبون في قبورهم فكذبتهما ولم أنعم أن أصدقهما فخرجتا ودخل علي النبي صلى الله عليه وسلم فقلت له يا رسول الله إن عجوزين وذكرت له فقال صدقتا إنهم يعذبون عذابا تسمعه البهائم كلها فما رأيته بعد في صلاة إلا تعوذ من عذاب القبر رواه البخاري maksudnya lah Ummul Mukminin Aisyah radhiyallahu anha kala kemai tuagang mong kemai Yahudi to di Madinah kemai kong tha tuagang mong kemai Yahudi to di Madinah haula na paket la pet pakat ahli kubur nan ya ganga azab to dalam ganga azab na pak phong nyu to dalam kubur ploh ta ploh katti hukan ta ploh umul mukminin aisyah radhiyallahu anha katti hukan chue o na pa po pnuoy tong tua gang yu na tong tua gang kamai kong tha khan na pa kat na ke yo lai phong yahudi nei nyu nan kae banlom pa kitab ko allah subhanahu wa taala patron na pa phong kon tong pi nyu ina katti hukan hu katti hukan chue o na pa po pnuoy kong phong kon tua gang na lai na ប្លោះកម្មៃតួកងកងថានក៏ត្បាក់នៅប្លោះណរ៉ាសូលឡោះសលឡោះអាឡៃវ៉ាសឡាំហៅត្មើណបកិតប្លោះកិតក៏ហុកខានណបករ៉ាសូលឡោះសលឡោះអាឡៃវ៉ាសឡាំមកពុភនួយសាអូកងតួកងកម្មៃយេហ៊ូឌីកងថាខានណបកិតនឹងរ៉ាសូលឡោះជាប់ខានលផងញូនឹងនិយាយពាក្យមែនញូញុំនិយាយនឹងគឺពិតពាក្យពិតប្រកបផងយូនន់មែនយកនអាលីគូពូននន់អកងគងអាចុឆងណយកងងអាសាបនៅប៉ផងយូព្រោះនៅមិតសំលេងគងកងងអាសាបនៅប៉ផងកនយូនន់ណកលបណតាំងតុងទីមិលិងកាន់តមនុស្សហុងចិនមិនគងទីហុំបាត់អូនណាព្រោះមុលមីនអាអ៊ីសារ៉ាឌីឡោះអានហាកលហតៃមុនម៉ៃកតបោះរ៉ាសូលឡោះកតទីហុំតអបោះរ៉ាសូលឡោះសរឡាំស្មៀងមិលិងកាន់រ៉ាសូលឡោះលកៅdoa pak atah mong azab kubur nan ya rasulullah sallallahu alaihi wasallam taing tai lakau
តឡៅមកកិតព្រះឥស្លាមហាតៃមកកិតសលវ៉ាត់ប្លោះនិនមនបតអតលុំលុំសាឡាតតះយ៉ាត់អាខិរនិនតសាហ៊ុតអាខិរហាតៃមកកិតបៃតះយ៉ាត់ប្លោះតានសលវ៉ាត់ណទីងណពីប្លោះកិតលកៅទូអាប៉ាតះមកអាザបគូបូណាយ៉ាកិតកៅឡាអល់ឡោះម៉ាអ៊ីននីអូអ៊ូឌូប៊ីកាមិនអាザបិលកបរីវ៉មិនអាザបិនណារវ៉មិនសរហ្វិតណាទិលមហ្យាវលមមាតវ៉មិនសរហ្វិតណាទិលមស៊ីហ៍អ៊ីតជាលនរសលឡោះសលឡោះអាឡៃវ៉ាសឡាំកេតៃងតៃលកៅទូអាប៉ាអតះមងអាザបគូបូតានអាザបណារកាចាហានណាំណានយ៉ាតឡាំពេលស្មៀងប៉កាត់ណានយ៉ាតឡៅមកាត់ប្រៃតឡៅមកាត់ប្រៃស្លាមយ៉ានពេទ្រីប៉លូលកៅណប៉អល់ឡោះស៊ុបហានហូវតឡាប៉ាអតះមងអាザបគូបូតានអាザបណារកាចាហានណាំតានយ៉ោការសលឡោះកាត់លកៅតឡៅមកាត់ប្រៃស្លាមហាតៃមកាត់សលវ៉ាត់ឡោះصلى الله على نبينا محمد وعلى آله وصحبه وسلم